ជំរាបសួរលោកគ្រូនិងសួស្តីទៅកាន់សិស្សានុសិស្សទាំងអស់គ្នាអ្នកខ្ញុំឈ្មោះខេតអញ្ជីជាសិស្សថ្នាក់ទី 12A នៅវិទ្យាល័យហេសំរឹមប្រៃវិរនៅក្នុងថ្ងៃនេះដែរអ្នកខ្ញុំនឹងលើកយកសំណួរចម្លើយជីវវិទ្យាយកមកសួរនិងឆ្លើយនៅក្នុងវីដេអូនេះដែលសំណួរទី1គេសួរថាតើអ្នកវិទ្យាសាស្ត្របានផលិតសារធាតុគីមីអ្វីខ្លះសម្រាប់ជាប្រយោជន៍ដល់មនុស្សតាមរយៈបច្ចេកវិទ្យាជីវៈអ្នកវិទ្យាសាស្ត្របានផលិតសារធាតុគីមីសម្រាប់ជាប្រយោជន៍ដល់មនុស្សតាមរយៈបច្ចេកវិទ្យាជីវៈមានដូចជាមានដូចជាវ៉ាក់សាំងអង់ទែលឺគីនអង់ទែផេរ៉ូនអបម៉ូលូតលាស់អង់ស៊ីលីននិងអង់ទីប៊ីយោទិកជាដើមសំណួរទី2ហេតុអ្វីបានជាត្រជាមនុស្សដែលមានជំងឺឆ្លងមានបញ្ហាទៅនឹងលំហើយរក្សាលំនឹងបានជាត្រជាមនុស្សដែលមានជំងឺឆ្លងមានបញ្ហាទៅនឹងថែរក្សាលំនឹងហ្នឹងគឺដោយសារតែនៅពេលដែលមេរោគចូលទៅក្នុងត្រជាធ្វើឲ្យត្រជាហើមហើយធាតុរាវដែលនៅក្នុងត្រជាហ្នឹងបានដាក់សម្ពាធទៅលើបំពង់ពាក់កណ្ដាលរង្វង់ហើយរោមល្អិតៗនៅក្នុងបំពង់នោះក៏បានបញ្ជាឲ្យធ្ងន់ផ្ដល់សញ្ញាមិនត្រឹមត្រូវទៅឲ្យខួរក្បាលសំណួរបន្ទាប់តើអណ្ដាតរស់ទៅនឹងរសជាតិអ្វីខ្លះអណ្ដាតរបស់មនុស្សរស់ទៅនឹងរសជាតិ4គឺរសជាតិប្រៃជូរផ្អែមនិងល្វីងសំណួរបន្ទាប់តើប្រព័ន្ធភាសាមនុស្សមាននីតិអ្វីខ្លះប្រព័ន្ធភាសារបស់មនុស្សមាននីតិ3គឺទទួលយកព័ត៌មានឆ្លើយតបព័ត៌មាននិងដំហែរក្សាលំនឹងសំណួរបន្ទាប់តើលំពែងផលិតអរម៉ូនអ្វីខ្លះហើយអរម៉ូននីមួយៗមានតួនាទីដូចម្ដេចលំពែងផលិតអរម៉ូន2គឺអរម៉ូនអេសេលីននិងអរម៉ូនខ្លុយកកងអរម៉ូនអេសេលីនវាមានតួនាទីក្នុងការកាត់បន្ថយកម្រិតខ្លុយកកទៅនៅក្នុងចរន្តឈាមហើយអរម៉ូនខ្លុយកកងវាមានតួនាទីបង្កើនកម្រិតខ្លុយកកនៅក្នុងចរន្តឈាមដូចនេះអរម៉ូនទាំងពីរនេះវាមាននីតិដំណើរមេតាបូលីកម្រិតខ្លុយកកទៅក្នុងចរន្តឈាមសំណួរបន្ទាប់ហេតុអ្វីបានជាមានការចាំបាច់សំយោគ ANM នៅក្នុងចលនាការចម្លងក្រមបានជាមានការចាំបាច់សំយោគ ANM នៅក្នុងចលនាការចម្លងក្រមព្រោះព័ត៌មានសេនេតិកស្ថិតនៅក្នុងនវាយយោឯការសំយោគប្រូតេអ៊ីនវិញវាស្ថិតនៅក្នុងស៊ីតូផ្លាសតាមគំរូប្លង់របស់ ADN ដូចនេះហើយវាត្រូវការម៉ូលេគុល ANM ដើម្បីនាំសារឬក៏ដើម្បីបកប្រែព័ត៌មានសេនេតិកឲ្យទៅជាប្រូតេអ៊ីនសំណួរបន្ទាប់តើផូស៊ីលមានសារៈសំខាន់ដូចម្ដេចផូស៊ីលមានសារៈសំខាន់ដូចតទៅផូស៊ីលអាចធ្វើឲ្យយើងស្គាល់ពីប្រវត្តិនៃការវិវត្តរបស់ភាវរស់គឺការកកើតការរីកចម្រើននិងការវិនាសបាត់បង់ទៅវិញរបស់ភាវរស់ហើយផូស៊ីលវាក៏ធ្វើឲ្យយើងស្គាល់ប្រវត្តិរបស់ផែនដីស្គាល់នៅលក្ខណៈអាកាសធាតុទៅតាមសម័យកាលនីមួយៗសំណួរបន្ទាប់ចូលរោគលក្ខណៈខុសគ្នារវាងរុក្ខជាតិ monocotyledon និងរុក្ខជាតិ dicotyledon ភាពខុសគ្នារវាងរុក្ខជាតិ monocotyledon និងរុក្ខជាតិ dicotyledon គឺរុក្ខជាតិ monocotyledon ផ្កាមាន2ឬ3ស្ទាប់ស្លឹកមានទ្រនុងស្របគ្រាប់មាន cotyledon 1ដើមមានបាច់សរសៃរីប៉ាយឬគឺជារឹសស្ញែចំណែកឯរុក្ខជាតិ dicotyledon វិញទី1គឺការរបស់វាមាន4ឬក៏5ស្ទាប់ស្លឹកមានទ្រនុងបែកខ្នែងស្លឹកមានទ្រនុងបែកខ្នែងគ្រាប់មានកូទីលេដុង2ដើមមានបាច់សរសៃជារង្វង់ចំណែកឯឬសរបស់វាគឺជាឬសកែវសំណួរបន្ទាប់ដែលជាសំណួរចុងក្រោយគេសួរថាតើកត្តាអ្វីខ្លះដែលបង្អាក់ការបង្កើតទម្រង់នៃនីតិរបស់ប្រូតេអ៊ីនកត្តាដែលបង្អាក់ក្នុងការបង្កើតទម្រង់នៃនីតិរបស់ប្រូតេអ៊ីនមានដូចជាសាប៊ូអាស៊ីតឬក៏បាសខ្លាំងកំហាប់ជាអំបិលសារធាតុរំលាយចលនាមេកានិកបម្រើបម្រួលសីតុណ្ហភាពនិងភ្នាក់ងារផ្សេងៗទៀតហើយនៅក្នុងវិទ្យាសាស្ត្រទី1របស់ជីវវិទ្យាយើងក៏ចូលមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណដល់លោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលបានស្ដាប់ការសួរនិងឆ្លើយសំណួររបស់ខ្ញុំ។